អនិច្ចាវតសង្ខារាឧបតវយធម្មិណោអបិច្ចត្វា សង្ខារធម៌ទាំងឡាយមិនទៀងមែនប៉ាត់ មានកិរិយាកើតឡើងនិងវិនាទៅវិញជាធម្មតា រមែងទៅកើតឡើងហើយរលត់ទៅវិញ សង្ខារទាំងឡាយនងហើយទៅបាននៅសេចក្តីសងគ្រប់យ៉ាង។ សពេសតាមរិសន្តមរណន្តាំងហិជីវិតាំងយថាកម្មੰ បញ្ញកម្មចសោកតាំង សត្វទាំងឡាយទៀងតែនឹងស្លាប់ក្រុមគ្នា ព្រោះថាជីវិតរបស់សត្វទាំងឡាយសុទ្ធតែមានសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់ប្រាណ។ ម្យ៉ាងទៀត នៅផលបនផលបាបហើយនឹងទៅតាមយថាកម្ម គឺទៅតាមគួរដល់អំពើល្អនិងអាក្រក់ដែលខ្លួនបានធ្វើ។ អ្នកដែលធ្វើបាបតែងតែទៅសោយតក្នុងនរក តែងឡើងទៅការសុគតិភព។ តាស្មាករិយកល្យាណងនិច្ចយ៉ាងសម្បរិយកាំង បញ្ញនិបរលោកស្មੰបតថាហន ដូច្នោះហើយ សាធុជនមានចំណងចង់បានសេចក្តីសងដល់ខ្លួន គួរតែប្រញាប្រញាល់ធ្វើអំពើបុណ្យដែលជាកូន គឺអ្នកប្រាជ្ញតែងរាប់អានជាទីពឹងទៅក្នុងភពខាងនេះ ព្រោះថាបនទាំងឡាយតែងជាទីពឹងពំនារបស់សត្វទាំងឡាយក្នុងបរលោក។ ភេណោបណ្ដោបមាំងរោបាំងវេទនាបំពុលោ សញ្ញាសង្ខារាកតលោបមាមាយោបមញ្ចវេញាណងទេសិតាតិចពន្ធនារម មានសេចក្តីប្រៀបធៀបនឹងដុំនៃពពោតាំងវេទនា ហើយបងឡើងព្រួយព្រួយ។ សញ្ញាមានសេចក្តីប្រៀបធៀបនៅថ្ងៃបណ្ដាកូន សង្ខារទាំងឡាយមានសេចក្តីប្រៀបធៀបនឹងដើមចេង វែងញាតមានសេចក្តីប្រៀបធៀបនឹងកលមាយា សេចក្តីប្រៀបធៀបគឺព្រះសម្ពុទ្ធមានផៅពងដពងពណ៌ ដូចជាព្រះអាតិនព្រះអង្គទ្រង់សំដែងហើយ។ អចិរាងវតយ៉ាងកាយយោបថវាំងអតិសេនិរដ្ឋាវកលង្ការង កាយនេះមិននៅយោប៉ុន្មានឡើយ តែមានវិញ្ញាណទៅប្រាំងហើយជាកាយ គឺគេបោះបង់ចោលក៏នឹងដេកសង្កត់នៅលើផែនដី រងប្រយោជន៍គ្មាន។ អាយុឧស្មាចវេញាណងយទាកាយយ៉ាងចហន្តិមੰបកលង្ការង អាយុក្តីភ្លើងធានក្តីវិញ្ញាណក្តី តែលះបង់នៅកាយនេះទៅក្នុងកាលណាហើយ កាយនេះក៏ដល់នៅសេចក្តីមិនគួរនឹងតងដាក់ឲ្យនៅលើផ្ទះសម្បែង ទៅចោលឲ្យដេកសង្កត់នៅលើផែនដីក្នុងការនងឯង ដូចជាអកនអរងប្រយោជន៍គ្មានឡើយ។ យថាទានដេនកោបលោគាវអេវងចរិយចមេចចអាយងបាចេតិបានិណាងកងវិលកគៀងកទាំងឡាយទៅកានទីកចដោយអញ្ញា គឺដំបងឬរពន់យ៉ាងណាមេចរិយ គឺសេចក្តីត្រទ្រាំក្រំគ្រា ក៏គៀងតែនៅអាយុរបស់សត្វទាំងឡាយយ៉ាងនោះឯ